បាទវគ្គទី3នេះយើងបញ្ចប់ខ្លឹមសារអត្ថបទរឿងលោករឿងពូតបាទរឿងស្ត្រីដែលម្ដាយត្រូវបានគេចាប់នៅកំពង់ឆ្នាំងបាទឥឡូវនេះយើងក៏លេចមកមើលរឿងប្រកួតបាល់ទាត់កាលពីថ្ងៃទី3កន្លងមកដែលមានរឿងរ៉ាវវាយតប់គ្នានៅខាងខេត្តស្វាយរៀងឥឡូវនេះក្លឹបមានចំណាត់ការបាទក្លឹបមានចំណាត់ការតើចំណាត់ការយ៉ាងម៉េចទៅលើកីឡាករដែលប្រកួតបាល់ទាត់ហើយមានប្រើអំពើហិង្សានៅក្នុងនោះចា៎បាទការប្រកួតមាន2ក្លឹបក្លឹបដែលមានចំណាត់ការក្លឹបមួយណាខាងការពីជាតិចា៎ខាងការពីជាតិគាត់មានចំណាត់ការមុនអាយម្សិលមិញនេះខាងក្រុមក្លឹបបាល់ទាត់ក្រសួងការពារជាតិបានធ្វើសន្និសីទសារព័ត៌មានជុំវិញអំពីរឿងរ៉ាវនៅខាងខេត្តស្វាយរៀងដែលទាត់បាល់មានអំពើហិង្សានៅក្នុងទីលានប្រកួតតើត្រូវធ្វើដូចម្តេចបាទឥឡូវនេះខាងក្លឹបក្រសួងការពារជាតិបានផ្ដាច់កុងត្រាកីឡាករកូរ៉េខាងត្បូងនឹងកាត់ប្រាក់ខែកីឡាជប៉ុនក្រោយពីប៉ះទង្គិចគ្នាជាមួយនឹងក្លឹបព្រះខណ្ឌរាជខេត្តស្វាយរៀងនេះលេខ10បាទខាងកូរ៉េនេះតែវាយនេះតែគាត់វាដៃនេះខាងកូរ៉េត្បូងបាទនេះគាត់ក្វាសដៃមិញនេះតែត្រូវខាងកីឡាករខាងនោះហ្នឹងបាទនេះហើយអ្នករត់នេះគឺកីឡាករជប៉ុនតែគេដេញនេះអបអរខ្មៅមុខគេនោះហ្នឹងហើយគេដេញវាយគាត់បាទអញ្ចឹងបើយើងមើលរូបភាពនេះវាអាក្រក់មើលណាស់លោកអ្នកដែលធ្វើឲ្យកីឡាករដែលជាគេចាត់ទុកថាកីឡាករទោះបីចាញ់ឬឈ្នះនៅតែជាមិត្តភាពបាទនៅតែជាមិត្តភាពហ្នឹងហើយមើលអញ្ចឹងឥឡូវនេះចំណាត់ការក្លឹបបាល់ទាត់ក្រសួងការពារជាតិបានបញ្ចប់កិច្ចសន្យាកីឡាករខ្សែបំរើសញ្ជាតិកូរ៉េខាងត្បូងឈ្មោះថាសុងឈីហ៊ុនពាក់អាវលេខ10មុនការកំណត់ក្រោយពីកើតមានចំនួនជាមួយនឹងក្លឹបព្រះខណ្ឌរាជខេត្តស្វាយរៀងកាលពីថ្ងៃអាទិត្យចុងសប្តាហ៍នេះមកក្នុងការប្រកួតលីកកំពូលកម្ពុជាថ្លែងក្នុងសន្និសីទកាលពីម្សិលមិញលោកខៅឆាយអគ្គលេខាធិការអគ្គលេខាធិការក្លឹបបាល់ទាត់ក្រសួងការពារជាតិបានបញ្ជាក់ថាការដាក់ពិន័យនេះធ្វើឡើងដោយសារតែកីឡាកររូបនេះធ្វើខុសនឹងវិន័យក្លឹបមិនថាខុសឬត្រូវទេឲ្យតែពាក់ព័ន្ធទៅនឹងអំពើហិង្សាលោកខៅឆាយបន្តថាក្នុងនោះក្លឹបក៏បានពិន័យទៅលើខ្សែបំរើជនជាតិជប៉ុនឈ្មោះថាយូដៃអូកាវ៉ាពាក់លេខ6ផងដែរគឺកាត់ប្រាក់ខែចំនួន2ខែបាទហើយសូមបញ្ជាក់ថាការប៉ះទង្គិចគ្នានេះបានកើតឡើងនៅចុងម៉ោងនៃការប្រកួតក្រោយពីកីឡាករនុងដុល្លារនុបដុល្លាររបស់ក្លឹបម្ចាស់ផ្ទះខណ្ឌរាជខេត្តស្វាយរៀងរបស់ខ្លួនបានឈូសទៅលើកីឡាករកូរ៉េខាងត្បូងឈ្មោះថាសុងឈីហ៊ុនហើយកើតមានការប្រទូសរាយគ្នាតែម្ដងបាទគិតមកដល់ថ្ងៃនេះនៅមិនទាន់ឃើញខាងគណៈកម្មការប្រកួតបាល់ទាត់ជាតិកម្ពុជា CNCC ចាត់វិធានការចំពោះករណីនេះនៅឡើយទេចំណែកឯក្លឹបប្រខណ្ឌរាជខេត្តស្វាយរៀងក៏មិនទាន់បានធ្វើសន្និសីទកាសែតឬផាកពិន័យទៅលើកីឡាកររបស់ខ្លួនណាមួយនៅឡើយដែរបាទតាមពិតទៅវាត្រូវតែពមៀនរៀងៗខ្លួនទៅដើម្បីជៀសវាងឲ្យថ្ងៃក្រោយកុំឲ្យធ្វើអញ្ចឹងប៉ះពៀនតិចតួចបាទតែខាងក្លឹបខាងក្រសួងការពារជាតិបានពមៀនហើយចាគេមានវិធានការផ្ទៃក្នុងតែខាងប្រខណ្ឌរាជអត់ទាន់ឃើញមានសន្និសីទថាតើត្រូវដោះស្រាយរបៀបម៉េចដើម្បីជៀសវាងកុំឲ្យថ្ងៃក្រោយមានអញ្ចឹងទៀតបាទអញ្ចឹងហើយបានជាកន្លងមកគេតែងតែលើកទឹកចិត្តឲ្យលើកស្ទួយកីឡាករនឹងថារឿងអីក៏ដោយអ្នកទាំងអស់គ្នាត្រូវតែធ្វើចិត្តឲ្យទៅជាអ្នកកីឡាបាទទាំងអ្នកនយោបាយទាំងមិនអ្នកនយោបាយធ្វើចិត្តជាអ្នកកីឡាបានន័យថាពេលដែលយើងប្រកួតគ្នាបាទយើង
ចង់ចាញ់ចង់ឈ្នះប៉ុន្តែពេលដែលចប់យើងអោបថើបគ្នាធម្មតាអញ្ចឹងមានអ្នកខ្លះគាត់ក៏មិនថាប្រហែលជាខាងកីឡាបាល់ទាត់នេះគាត់ចង់คลายទៅជាកីឡាបាល់កីឡាប្រដាល់វិញហើយបានគាត់វាយគ្នានេះគេហៅបាល់បុកណាមិនវាយបុកអូខេអញ្ចឹងបានថានេះដែលយើងមិនគួរឲ្យមានមេរៀននេះកើតឡើងទេលោករិទ្ធីបាទលួចហូបពោតពីអង្កាលនេះមិញហ្នឹងលួចម៉ោងសម្រាកហ្នឹងគេពងល្បីរឿងពោតហ៊ានហូបពោតទៀតណាអញ្ចឹងបានបញ្ជាក់ទៅប្រាប់លោកអ្នកថាខ្ញុំហូបពោតអញ្ចឹងបានកុំខ្លាចចា៎បាទតែយើងហូបយើងខំហូបអញ្ចឹងកុំលិតបាទកាលណាបើសិនជាយើងហូបធម្មតាវាអត់ខូចអនាគតទេបើសិនជាយើងយកពូទៅលិតឲ្យយកពូទៅជក់អាហ្នឹងយើងបានខូចអនាគតអញ្ចឹងកុំឲ្យលោកអ្នកខ្លាចរឿងហូបពូហូបចោះអញ្ចឹងចេញហ្នឹងមិញបើកមកនេះមានគេ like មកនេះខ្ញុំមើលឃើញបាទតោះឥឡូវនឹងយើងសូមបញ្ចប់ប៉ុណ្ណឹងហើយកលេចទៅមើលរឿងមួយលោកអ្នកហើយលោកអ្នកចេះតែសួរខ្ញុំតាក់ទងនឹងរឿងគម្រោងពលានយន្តហោះដែលស្ថិតនៅលើផ្ទៃដីទំហំ26,000 ហិកតានេះដែលស្ថិតនៅក្នុងស្រុកកដាស្ទឹងដែលគ្រោងនឹងវិនិយោគដោយក្រុមហ៊ុន COOCIC នេះមិនហើយឥឡូវហ្នឹងបាទអញ្ចឹងសូមជម្រាបជូនបន្តិចណាបាទក្រុមហ៊ុនចិនត្រូវបានលុបចោលដោយសារតែលក្ខណ្ឌដីហ្នឹងមិនអំណោយផលលក្ខណៈដីហ្នឹងគឺមិនអំណោយផលអញ្ចឹងឥឡូវនេះដែលផ្អើលរឿងពលានយន្តហោះនៅខាងកដាស្ទឹងហ្នឹងលោកអ្នកឥឡូវហ្នឹងក្រុមហ៊ុនចិនហ្នឹងលុបចោលវិញហើយបាទអត់ធ្វើនៅក្នុងទេបាទដោយសារកែស្ថានដីហ្នឹងវាមិនអំណោយផលមិនអំណោយផលដល់ការសាងសង់គម្រោងខ្នាតធំហ្នឹងបាទអញ្ចឹងកុំអោយមានផ្អើលទៀតណាតែគាត់ថាដីហ្នឹងនៅតែមានតម្លៃដោយសារគេធ្វើទីក្រុងវិញបាទទីក្រុងហើយបើតាមលោកកឹមហៀងប្រធានសមាគមអចលនៈទ្រព្យកម្ពុជាហ្នឹងចលនៈវត្ថុកម្ពុជាហ្នឹងបានឲ្យដឹងថាដំណឹងលុបចោលគម្រោងវិនិយោគពលានយន្តហោះក្នុងស្រុកកដាស្ទឹងនេះគឺវាប៉ះពាល់យ៉ាងខ្លាំងដល់អ្នកប្រចាំទ្របរបស់ខ្លួនដើម្បីទៅទិញដីក្នុងទីតាំងនោះបាទឲ្យធ្វើម៉េចអានឹងនឹងជាខឹងណាស់នឹងអាស្រ័យលើយីអូនហើយចាបាទណាមួយយើងដែរមិនបាទហើយយើងតលឺជាទៅលឺជាទៅហើយធ្វើម៉េចឲ្យវាអញ្ចឹងតែតងទៅនឹងករណីនេះគឺមានអ្នកជំនាញខាងផ្នែកចលនាទ្របគាត់បានឲ្យជាយោបល់ដែរគាត់ថាបើសិនជាយើងមានលទ្ធភាពក្នុងការទិញយើងទិញចុះក៏ប៉ុន្តែបើសិនជាយើងមានទ្រព្យសម្បត្តិដូចជាផ្ទះដូចជាដីដូចជាឡានហើយយើងយកទៅប្រចាំគេដើម្បីយកទៅទិញដីគួរតែកុំអីពីព្រោះវាអាចធ្វើឲ្យប៉ះពាល់ពេលមានការប្រែប្រួលដូចករណីនេះជាក់ស្ដែងអញ្ចឹងបាទនេះធ្វើម៉េចប្រជាពលរដ្ឋរបស់យើងចង់បានគេថាការទិញចូលលក់ចេញចា៎បានចំណេញបានអីចឹងមកកម្រៃក្រុមគូសាយមានបានគេធម្មតាទិញថោកលក់ថ្លៃគឺជាមុខរបរអ្នករកស៊ីជាធម្មតាទេហើយប៉ុន្តែមិនមែនបានន័យថាបើទោះបីអត់ធ្វើពលានយន្តហោះនៅទីនោះក៏ដោយក៏គម្រោងក៏មានទីក្រុងរណបមួយដែរដែលត្រូវធ្វើនៅទីនោះបាទអញ្ចឹងដីនៅតែមានតម្លៃដែរចា៎ហើយមែនទែនទៅពលានយន្តហោះបើនិយាយឲ្យមែនទែនគឺខាងផ្ទះដែលល្វែងផ្ទះបូរីអីលក់នៅក្បែរពលានណាលោកអត់សូវបានថ្លៃទេចាបាទដោយសារតែអ្នកអត់សូវទៅទិញព្រោះវាថ្លង់នឹងសំលេងជាដេកចិត្តពលានណាជាយកផ្ទះចិត្តពលានណាចាមិនអាចសង់ខ្ពស់បានទៀតបាទធ្វើឲ្យប៉ះពាល់ហ្នឹងហើយអញ្ចឹងឥឡូវហ្នឹងវាព័ត៌មានអញ្ចឹងលោកអ្នកណាហើយមន្ត្រីរដ្ឋាភិបាលបានដឹងថាគម្រោងពលានយន្តហោះនៅក្នុងស្រុកកដាស្ទឹងដែលស្ថិតក្រោមការវិនិយោគរបស់ក្រុមហ៊ុន OCIC និងក្រុមហ៊ុនចិនត្រូវបានលុបចោលហើយដោយផ្អែកលើកត្តាលក្ខខណ្ឌភូមិសាស្ត្រដីនៅទីតាំងនោះគឺជាដីបឹងដែលមិនអំណោយផលសម្រាប់ការសិក្សាសាងសង់នៅពលានយន្តហោះខ្នាតអន្តរជាតិធំនេះបាទនេះក្រុមព័ត៌មានខ្ញុំគាត់ទៅយកព័ត៌មានហើយដើម្បីឆ្លើយតបជាមួយនឹងការសាកសួរ
របស់ប្រិមិត្តជុំវិញអំពីការធ្វើពលានយន្តហោះនៅកណ្ដាលស្ទឹងហ្នឹងយ៉ាងម៉េចដែរអញ្ចឹងហើយបានជាយើងព្យាយាមរកមន្ត្រីឲ្យគាត់បំភ្លឺឲ្យច្បាស់កុំឲ្យមានការមន្ទិលសង្ស័យនិយាយពីមាត់មួយទៅមាត់មួយអត់មានអីសំអាងបាទប៉ុន្តែឥឡូវនេះដោយសារតែមន្ត្រីដែលជំនាញធ្វើកិច្ចការហ្នឹងគាត់បានបញ្ជាក់ហើយថាឥឡូវហ្នឹងពលាននៅខាងហ្នឹងបានលុបចោលវិញហើយទៅរកកន្លែងថ្មីហើយដល់ពេលចឹងទៅប្រិមិត្តពេលដែលខ្ញុំកំពុងផ្សាយនេះក៏សួរមកដែរថាអើបើទៅថ្មីធ្វើនៅឯណាចា៎បាទបើសិនជាខ្ញុំប្រាប់ទៅខ្លាចហើយខ្ញុំប្រាប់ទៅវាខ្លាចវាខ្លាចទៅទិញទៅវាខុសទៀតបកខំបកខំចាត់ទុកជាអសារបងបើត្រូវចែកភាគរយហ្នឹងហើយអកូនណៃលោកអ្នកណាតាមពិតខ្ញុំចង់ឆ្លើយតបជាមួយលោកអ្នកអញ្ចឹងជុំវិញអំពីសាក់សួរមកខាងខ្ញុំហើយបានចម្លើយអញ្ចឹងទៅបងប្អូនយើងនៅខាងមានដីនៅខាងកណ្ដាលស្ទឹងនោះគាត់មិនសូវអន្ទឹងរងចាំចុះអត់មានឃើញណាគេមកទេបន្តថ្លៃអញ្ចឹងចាំបាច់ឆ្ងល់ឲ្យបងប្អូនណាហ្នឹងហើយបងមានអ្នកតថ្លៃគឺមានមានពេញមិត្តសួរមកឯងវិញឆ្លើយតបជាមួយគាត់កុំឲ្យវាហ្នឹងហើយមកចង់សួរលោកពូថាពេលកំពុងមើលដូចម៉ោងសម្រាប់ពេលពូផ្សាយមកវិញមិនអត់ឃើញចូល live ក្នុង Facebook បាទពេលខ្ញុំផ្សាយចូលហើយតែពេលអត់ផ្សាយមិនចូលអូគេចង់ចេះចង់និយាយថាមានប្រិមិត្តសួរថាឧទាហរណ៍ថាម៉ោងខ្ញុំនឹងម៉ោងខ្ញុំនិយាយប៉ុន្តែដល់ពេលមកពេលដែលឧទាហរណ៍ថាខ្ញុំថ្ងៃសុកថ្ងៃព្រហស្បតិ៍ថ្ងៃសុកអត់និយាយមិនអត់ឃើញ live ក្នុង Facebook ចា៎បាទអញ្ចឹងសូមជម្រាបអញ្ចេះលោកអ្នកណា Facebook នេះគឺជា Facebook ផ្ទាល់ខ្លួនរបស់ខ្ញុំចា៎ page របស់បាទ page របស់ខ្ញុំណាបាទមិនមែន page របស់ក្រុមហ៊ុនទេបាទអញ្ចឹងមាន live របស់ក្រុមហ៊ុនគឺផ្សេងចា៎អាចមើលទៅហងមាស new បាទណានៅហងមាស new ហ្នឹងមើលទៅមានហើយបាទទាំង YouTube ក៏មានដែរប៉ុន្តែបើសិនជាម៉ោងសុខៈគាត់ចំនួនម៉ោងខ្ញុំហ្នឹងគឺគាត់មាននៅក្នុងផេករបស់គាត់ជាលក្ខណៈឯកជនទេចា៎បាទអញ្ចឹងផេកឯកជនតើខ្ញុំឡាយបានខ្ញុំដាក់ចា៎បើខ្ញុំមកដាក់ខ្ញុំឲ្យគេមើលអ្នកផ្សេងមើលទៅអីបាទអញ្ចឹងអាផេកនេះគឺជាផេកឯកជនមិនមែនផេករបស់ក្រុមហ៊ុនទេផេករបស់ក្រុមហ៊ុនផ្សេងតែនៅក្នុងព័ត៌មានខ្ញុំក៏មាននៅក្នុងផេកក្រុមហ៊ុនដែរ YouTube ក្រុមហ៊ុនដែរអញ្ចឹងក្រុមបងប្អូនសាកសួរមកខ្ញុំណាតើតងនឹងការមើលនេះគឺយើងមាន app ដែរបងប្អូនអាចទាញយកនេះគឺគេទំព័ររបស់ក្រុមហ៊ុនយើងហ្នឹងហើយនេះលោកអ្នកហងមាសព័ត៌មានលោកអ្នកជ្រើសជ្រើសរើសយកចោះបាទយើង live នៅក្នុងហ្នឹងហើយលោកអ្នកអាចមើលនៅក្នុង page របស់ក្រុមហ៊ុនដាក់ឈ្មោះអីមើលឲ្យអសក្តិឲ្យហងមាសព័ត៌មានដាក់ហងមាសព័ត៌មានអញ្ចឹងក្រុមការងាររបស់យើងអាចនេះហងមាស media ដែលចូលនៅក្នុងហងមាសព័ត៌មានហ្នឹងបាទអញ្ចឹងលោកអ្នកអាចមើលតាមនឹងបានណាបាទអញ្ចឹងអរគុណដែលបានសាកសួរមកអូខេដល់វគ្គនេះដូចរឿងពុនដូចនៅតែមានអ្នកបច្ចេកយបល់ទេដូចព្រោះពុនដូចគេហៅក៏គុកហ្មងអាមិញខ្ញុំបរោះទៅមិញហើយព្រៀតដែលលក់ពោះស្ងោរលពងអុយបោះរួយឡើយមានអីហូបឡើយឡើងឌីសៃឡើងខាងអ្នកពុតលីងវិញអានេះមិញតាក់តងរឿងកីឡាករមិញតើមានគេខមមិនយ៉ាងម៉េចថាគ្មានទេមកពីកីឡាករខ្មែរយើងនឹងបង្ករឿងដាក់គេមុនទើបបានគេខឹងតាមពិតទៅយើងនិយាយកុំកាន់ជើងថាខ្មែរកុំកាន់ជើងបរទេសយើងនិយាយឲ្យវាយុត្តិធម៌បានមែនតែនទៅខាងក្លឹបកាពីជាតិនេះគាត់ដោយសារតែគេមានវិន័យទោះបីខាងណាបង្កឬមិនបង្កគឺគេត្រូវតែមានការវិន័យហើយតាមពិតទៅនេះខាងកីឡាករយើងនេះទៅប៉ះអញ្ចឹងប៉ុន្តែខាងនោះខាងកូរ៉េនោះគាត់គាត់តែចលោទេគេអត់វាយទេខាងកំហងហ្នឹងហើយនេះខាងដប់នេះហ្នឹងនេះដប់នេះហើយយើងទៅវាយគេដល់យើងយើងវាយយើងនេះគាត់នោះព្រួតគេទៀតណាយើងនិយាយឲ្យចេះស្ដាយនេះវត្តដៃទៅហ្នឹងហើយវត្តដៃទៅតែតាមពិតទៅដែលបកកហ្នឹងគឺមុនដំបូងគឺអញ្ចឹងលោកអ្នកមើលឃើញជាក់ស្ដែងណាយើងកុំឲ្យកាន់ជើងណាលើម្ដងទៀតមិនមើលស្អីសុំម្ដងទៀតឲ្យលោកអ្នកមើលហើយពិចារណាតើអស់នេះអត់ទេមុននឹងតិចបាទតែចាប់ដើមរត់បាទតាត់នេះនេះចេះអញ្ចឹងទៅរួចហើយនេះចាំងឈូអត់ទេតែឈូអញ្ចឹងតើវាធម្មតាចុះតែកីឡាអូខេតែដល់ពេលអញ្ចឹងអានោះទៅវាយឲ្យចលោឯនេះចលោដល់ដាក់មកដាក់អញ្ចឹងទៅគាត់ចលោហ៎នេះទៅចានក្បាលអានេះចាក់តបវិញហើយវាយតបពីក្រោយរួចហើយដាក់ទៀតរួតពីខាងក្រោយនេះវត្តមួយទៀតចោលមួយនោះបណ្ដោយបាទអញ្ចឹង
นี่เรื่องจังลูกเนี่ยนะยังมือต่างออกนี่ก็อ้อยทากันเชิงขานากันนาแต่เวียดเรื่องแต่ตัวยี่หายทอมนาที่จังนักน้องไก่ล้าเวียดตัวยังแต่ดาวบาลพวกบาลแต่มวยน้องเฮตัดดาวคนนี้มาเพย์เนี่ยมาค้างดอกตลาดนั่นก็ยังมีแหละค้างในการตลาดยังอันอาจจะชูคือตั้งกำราวจังบ้างอยู่หลายจังให้บ้านตาบริษัทจะชูจังเนาะค้างอ่ะบิดเนาะคือเกี่ยวกับในการก็หอมการเลื้ออันนั้นเกี่ยมือแจ๊สได้จังบ่าแต่ดอกปียืนจับดำปลาหังซ่าอันนั้นเวียเต้าเฉยดึงเสียงไว้อย่างนั้นเลยการก็หอมไอ้อันนั้นก็หอมโดยชิมโดยซาแต่ไวขนาดนั้นไปเจงชิมมาเจ้าพวกหังซ่ามันเลี้ยงจังทั้งหมดไปกับบ้านบ่าจังนี่ฮะประมาทมือเต้าก็ทางจังนะไอ้หมดเตี้ยวังคังย้อมเมียนแต่กูพลึกโอเคยำปูยำปูอันเนี่ยติงอย่างเราจังเมียนเนี่ยลุปูดล่าแล้วก็อัดเสาเต็งเนี่ยอัดได้ด้วยกองคลายบ่าอัดคอยนาคตได้หอบปูดบ่าหอบด้วยขย่มบ่าก้มแต่ย่อเตลึกหอบในกลายสาธารณะก้มหอบในกลายเสียดจ้าโอเคต่อไปมัดได้สาแต่เปรียบเรียดเอาไรบ่าสมเปรียบสมระแต่บ่าติดจิตเวิร์มจุกเนี่ยบ่ต้อง